អនុញាតក្រុមនឹងជម្រាបសួរអស់លោកលោកស្រីអ្នកនាងកញ្ញានំព្រមទាំងអស់គ្នាជាទីមេត្រីក្តៅក្តៅរដ្ឋមន្ត្រីក្រសួងពលរដ្ឋសម្អាតលុបចោលអញ្ញាប័ណ្ណអង្គភាពសាព័ត៌មានទូរទស្សន៍ VB ទាំងអររីកនេះភ្នំពេញ តាមមុននេះបន្តិចនៅថ្ងៃទី8ខែមេសាឆ្នាំ2020លោកខាវកញ្ញរិទ្ធរដ្ឋមន្ត្រីក្រសួងពលរដ្ឋបានចេញសេចក្តីប្រកាសលុបចោលអញ្ញាតបានផ្សព្វផ្សាយពលរដ្ឋអង្គភាពសារពលរដ្ឋ TVSB ទាំងអ។រដ្ឋមន្ត្រីក្រសួងពលរដ្ឋបានបញ្ជាក់ក្នុងលិខិតយ៉ាងដូចនេះថាលុបប្រកាសលេខ007ពមប្រកកចុះថ្ងៃទី3ខែមករាឆ្នាំ2017និងប្រកាសលេខ 255ព.ម.ប្រកកចុះថ្ងៃទី4ខែកក្ដាឆ្នាំ2017របស់ក្រសួងពរមានដែលអនុញ្ញាតឲ្យលោកសុវណ្ណសុខាបើកដំណើរការផ្សាយគេហទំព័រឈ្មោះ www.tvsb.com.kh គេហទំព័រ www.sbtv.nu និងមជ្ឈមណ្ឌលផ្សព្វផ្សាយ tvsb ដោយម្ចាស់អាជ្ញាប័ណ្ណបានផ្សព្វផ្សាយពរមានដែលមានចារ្យាញុះញង់ បង្កឲ្យប៉ះពាល់ដល់សន្តិសុខសណ្តាប់ធ្នាប់និងសវត្ថិភាពសង្គមសូមបញ្ជាក់ថាលោកសវណ្ណរិទ្ធីអគ្គនាយកព័រមីន TVSB ត្រូវបានកម្លាំងនគរបាលផែនសន្តិសុខនៃស្នងការដ្ឋាននគរបាលរាជធានីភ្នំពេញបានសម្ raiz ឃាត់ខ្លួននៅយប់ថ្ងៃទី7ខែមិនិលឆ្នាំ2020ការឃាត់ខ្លួនលោកសវណ្ណរិទ្ធីបានធ្វើឡើងក្រោយពីរូបលោកបានផ្សព្វផ្សាយព័រមីនដែលជាការញុះញង់ មានទាំងក្រុមផ្សាផងក្នុង লাই វីដេអូផងតាមបណ្ដាញសង្គមពីវិធានការរបស់រាជរដ្ឋាភិបាលក្នុងការទប់ស្កាត់និងការពារជំងឺកូវីដ -19 ចានៅពេលនេះដែរសារពុរមេន TVSB ក៏ត្រូវបានក្រសួងពុរមេនគឺបិទជាផ្លូវការហើយក្រោយពេលដែរលោកសួនរិទ្ធីធ្វើការបង្ហោះក្រុមផ្សានៅលើបណ្ដាញសង្គមដែលមានអត្ថន័យញុះញង់ គឺរូបភ um ាពអ្នករត់ម um ៉ូតូដុបម្នាក់អនមកទៅន okay, ឹងម៉ូតូហើយដាក់ក្លឹមផ្សាថាសម្តេចហ៊ុនសែនបើអ្នករត់ម៉ូតូដុបខ្សែធន់លុយម៉ូតូចាយសិនទៅរដ្ឋាភិបាលគ្មានលទ្ធភាពជួយនោះទេចាតើបងប្អូនទាំងអស់គ្នាយល់យ៉ាងណាដែរសូមចូលបញ្ចេញមតិម្នាក់មួយចាហើយតេកតងនឹងព័ត៌មាននេះដែរក៏សូមបញ្ចប់តែត្រឹមនេះអរគុណបងប្អូនទាំងអស់គ្នា សូមចុច subscribe និងគ្រប់កណ្ដឹងដើម្បីទទួលបានព័ត៌មានថ្មីៗជាបន្តទៀតសូមអរគុណសូមគោរពលា